Chiang Sai Samnia slap the sang catlet pling nung pre clang no Pakistan. Nepet Pakistan chup catlet pearl the court, nung catlet pling clang to look them bong, projamcham to may, protini, banrikan net slap signs ammonia, no pet a rob roin up Saint Tiet, trip banchum leer. Mutraminet mopi and yato crook grong, crum hunt right chin, ban prap tipping his son of poramin, sin hoo, no tonight at thirty tan, manu ching signs of net, ban slap, nung rob sub net, roll a boo, no knung crut nap, same saint clear, that tongue to nung catlet pling, nung a cast trochet, clang chappy, tongue sock me mong. No knung had car, crop moo, manuma pipe near. រូមីនកូនក្មេងប្របួនអ្នកបានកកស្លាប់នៅក្នុងរថយន្តរបស់គេដែលស្ទះជាប់នៅលើតាមដងផ្លូវដែលធ្លាក់ព្រើលខ្លាំងនៅតំបន់ទីប្រជុំជនមូរីនៅពេលដែលមនុស្សរាប់ម៉ឺននាក់សម្រុកទៅកាន់តំបន់ទេសចរនេះដើម្បីមើលការធ្លាក់ព្រើលខ្លាំងមិនធម្មតា រថយន្តចេះចោប្រមាណ1000បានជាប់នៅមូរីនៅពេលដែលអាជ្ញាធរបើកប្រតិបត្តិការបង្ក្រាបមនុស្សជាប់នៅក្នុងរថយន្តដោយប្រជាជនមូលដ្ឋានជួយជាស្បៀងនិងភួយដើម្បីទប់ទល់ទៅនឹងអាកាសធាតុត្រជាក់មនុស្សប្រមាណ20នាក់ផ្សេងទៀតត្រូវបានស្លាប់នៅផ្នែកផ្សេងៗទៀតនៃប៉ាគីស្ថានដោយសារតែអាកាសធាតុត្រជាក់នៅក្នុងខេត្តគីបឺបាក់ទុនខ្វាមនុស្សប្រមាណ9នាក់បានស្លាប់និង10នាក់ទៀតរងរបួសនៅឧបតវហេតុពាក់ព័ន្ធនឹងទឹកភ្
Pakistan. Cat lap ling and perk lang, cobb torum candle cat food of nine, a pipping Pakistan. Jing ha ha chim a pay, turning, mok tikrong, la ho, treban loop chow, nung bombay go down, a pedal plung, treban pinji pill, rob mound. Poor barang ching, musai net to a car patacam, pro chang, cat jawasang. Poor barang proman ching, musai net banom knee to a patacam, pro chang, or tapi bar that ban trim and a watch babs day be cat jawasang, got do chia caricun, dolka, look lang, robo, rot tapi bar, protein little per day, macron. Cat will part the camp, cat lag near the crong to chran to the apothe barang, hi, rotini paris, mean part the call chran, chinke. បាទទោះបីមានភ្លៀងធ្លាក់អាកាសធាតុត្រជាក់តែក្រុមបាតកោបាននាំគ្នាធ្វើបាតកម្មជាច្រើនម៉ោងដោយមានស្លាកបដាប្រឆាំងការចាក់វ៉ាក់សាំងដែលរត់សភាបារាំងបានអនុម័តហើយនឹងត្រូវអនុវត្តគឺចាប់តាំងពីថ្ងៃទី 5 ខែមករារដ្ឋសភាបានអនុម័តច្បាប់ស្តីពីការចាក់វ៉ាក់សាំងក្រោយការជជែកដេញដោលគ្នាជាច្រើនទើបបោះឆ្នោតអនុម័តដោយទទួលបានសម្លេងគ្រប់គ្រងភាគច្រើនច្បាប់ការចាក់វ៉ាក់សាំងនិងបន្តបញ្ជូនទៅកាន់ព្រឹទ្ធសភាអនុម័តមុនពេលប្រធានាធិបតីចុះហត្ថលេខាក្រោយទៅជាច្បាប់ លោកខាសមីចូលមកតូកាយូថាការសន្តិសន្តានមានស្ថិរភាពឡើងវិញហើយលោកខាសមីចូលមកតូកាយូប្រធានាធិបតីកាសាស្ថានបាននិយាយការពីថ្ងៃសុក្រថាសន្តិភាពនឹងបញ្ចប់នៅក្នុងប្រទេសអាស៊ីកណ្ដាលដែលរងការវាយប្រហារដោយភាពចលាចលនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃសុក្រក្រសួងមហាផ្ទៃការសន្តិសន្តានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយថាឧក្រិដ្ឋជនប្រដាប់អាវុធចំនួន 26 រូបនេះត្រូវបានសម្លាប់ហ
OIA បានដកស្រង់សម្ដីអគ្គលេខាធិការសម្ព័ន្ធភាពកាលពីថ្ងៃប្រហោះថាកងកម្លាំងរក្សាសន្តិភាពទាំងមូលរបស់CSTO មានប្រហែល 2,500 នាក់ហើយនឹងស្នាក់នៅក្នុងប្រទេសកាសាស្ថានរយៈពេល 2-3 ថ្ងៃឬមួយសប្តាហ៍ការចាក់វ៉ាក់សាំងជាកាតព្វកិច្ចគឺជាដំណោះស្រាយដើម្បីគេចផុតពីជំងឺរាតត្បាត COVID-19
រដ្ឋមន្ត្រីសុខាភិបាលអាល្លឺម៉ង់លោក Galet de Beek កាលពីថ្ងៃទី8ខែមករាបាននិយាយថាវាពិតជាឆោតល្ងង់ដែលគិតថាវីរុសអូមីក្រុននឹងក្លាយជាការបញ្ចប់នៃជំងឺរាតត្បាតមួយនេះលោកបានព្រមានថាវីរុសបំលែងខ្លួនថ្មីអាចនឹងបន្តកើតឡើងលោកបានបញ្ជាក់ទៀតថាមានតែការចាក់វ៉ាក់សាំងទេជាវិធីសាស្ត្រតែមួយគត់ដើម្បីរួចផុតពីជំងឺរាតត្បាតលោកបានបញ្ជាក់ទៀតថាយើងត្រូវតែចាក់វ៉ាក់សាំងដោយបង្ខំកាតព្វកិច្ចបើមិនដូច្នេះទេវីរុសបំលែងថ្មីអូមីក្រុននៅតែវាប្រហារយើងពីក្រោយដដែលហើយមនុស្សគ្រប់គ្នានឹងត្រូវឆ្លងវីរុសនេះក្នុងពេលណាមួយជាមិនខានមកទល់ពេលនេះវីរុសអូមីក្រុនត្រូវបានគេវាយតម្លៃថាស្រាលជាងវីរុសដេលតាប៉ុន្តែវាប៉ះពាល់ក្នុងរយៈពេលវែងប្រសិនបើយើងមិនអាចគ្រប់គ្រងវាបាននោះលោកបានបញ្ជាក់ទៀតថារដ្ឋាភិបាលថ្មីបានបញ្ជាទិញចាក់វ៉ាក់សាំង25លានដុសបន្ថែមទៀតរបស់ក្រុមហ៊ុន Moderna ដើម្បីធានាការចាក់វ៉ាក់សាំងដោះជំរុញដល់ប្រជាពលរដ្ឋគ្រប់រូបនៅក្នុងឆ្នាំ2022នេះតាមរបាយការណ៍ស្ដីពីការឆ្លង COVID-19 ក្នុងរយៈពេល24ម៉ោងកន្លងមកអាល្លឺម៉ង់មានករណីឆ្លង COVID-19 ជាង55,000នាក់និងស្លាប់268នាក់ COVID-19 Omicron និង Delta រួមបញ្ចូលគ្នាបង្កើតជាវីរុសបំផ្លាញខ្លួនថ្មីមួយទៀតឈ្មោះ Delta Cron ករណីឆ្លងវីរុស COVID បំផ្លាញខ្លួនថ្មី Delta និង Omicron បានឆ្លងរីករាលដាលយ៉ាងខ្លាំងនៅលើពិភពលោកនៅពេលនេះវីរុសដែលមានល្បឿនឆ្លងខ្លាំងទាំងពីរបានបញ្ចូលគ្នាបង្កើតជាវីរុសបំផ្លាញខ្លួនថ្មីមួយទៀតដែលមានប្រភពមកពីវីរុសទាំងពីរខាងលើដែលគេដាក់ឈ្មោះថា Delta Cron នៅពេលនេះវីរុសបំផ្លាញខ្លួនថ្មី Delta Cron បានឆ្លងរីករាលដាលជាលើកដំបូងនៅក្នុងសាធារណរដ្ឋ Cyprus រដ្ឋមន្ត្រីក្រសួងសុខាភិបាលសាធារណរដ្ឋ Cyprus លោក Michaelis Hatzipantelis កាលពីថ្ងៃទី8ខែមករាបានប្រកាសថាវីរុសបំផ្លាញខ្លួនថ្មីមួយទៀតឈ្មោះថា Delta Cron ជាលទ្ធផលនៃការបំផ្លាញខ្លួនចេញពីវីរុស Delta និងវីរុស Omicron ប៉ុន្តែវីរុស Delta Cron មិនគួរឲ្យបារម្ភដោយវីរុសដើមទាំងពីរ Delta និង Omicron នោះឡើយក្រុមស្រាវជ្រាវដឹកនាំដោយលោក Lydos Kostikis ប្រធានមន្ទីរពិសោធន៍ជីវសាស្ត្រនិងវីរុសនៃសាកលវិទ្យាល័យ Cyprus បានរកឃើញវីរុសបំផ្លាញខ្លួនថ្មីខាងលើមានប្រសាសន៍ទៅកាន់ក្រុមអ្នកសារព័ត៌មានលោក Londis Kostikis បានលើកឡើងថាវីរុសបំផ្លាញខ្លួនថ្មី Delta និង Omicron មានប្រភពមកពី Delta និង Omicron ដូច្នេះទើបដាក់ឈ្មោះថា Delta Cron ហេតុអ្វីបានជាមនុស្សមិនសាងសង់ស្ថានីយ៍អវកាសនៅលើឋានព្រះច័ន្ទស្ថានីយ៍អវកាសនៅលើឋានព្រះច័ន្ទអាចមានប្រយោជន៍ខ្លាំងណាស់វានឹងផ្ដល់នូវបេសកកម្មនាពេលអនាគតជាចំណុចចុះចតរវាងការចាក់ចេញពីផែនដីនិងការធ្វើដំណើរបន្តនៅក្នុងប្រព័ន្ធព្រះអាទិត្យឬសូម្បីតែនៅក្នុងកាឡាក់ស៊ី Milky Way ការហេតុផលមួយដែលយើងមិនបានសាងសង់ស្ថានីយ៍អវកាសនៅលើឋានព្រះច័ន្ទគឺដោយសារតែយើងមិនអាចបញ្ជូនមនុស្សទៅកាន់ទីនោះញឹកញាប់ពេកទេប្រភេទរ៉ូកែតដែលប្រើសម្រាប់នាំអវកាសយានិកទៅឋានព្រះច័ន្ទគឺជាប្រភេទរ៉ូកែតដែលមានថាមពលខ្លាំងហៅថា Saturn V ដែលមិនត្រូវបានផលិតទៀតឡើយទោះមានន័យថានៅពេលនេះយើងមិនមានគ្រាប់រ៉ូកែតដែលមានថាមពលគ្រប់គ្រាន់ដើម្បីនាំមនុស្សទៅឋានព្រះច័ន្ទទេយើងកំពុងតែចាប់ផ្ដើមបង្កើតរ៉ូកែតដ៏មានឥទ្ធិពលម្ដងទៀតក្រុមហ៊ុន Spec កំពុងតែបង្កើតរ៉ូកែតថ្មីនិងធំជាងមុនដែលមានសមត្ថភាពផ្ទុកទម្ងន់របស់អវកាសយានិកទៅឋានព្រះច័ន្ទ NASA ក៏កំពុងរៀបចំបេសកកម្មថ្មីដើម្បីយកអវកាសយានិកទៅកាន់ឋានព្រះច័ន្ទម្ដងទៀតដែរទោះជាយ៉ាងណាវាមានភាពខុសគ្នាយ៉ាងខ្លាំងរវាងការធ្វើដំណើររយៈពេលខ្លីនិងការសាងសង់ស្ថានីយ៍អវកាសនៅលើឋានព្រះច័ន្ទដែលជាការពិបាកខ្លាំងវិធីដែលអាចធ្វើទៅបានគឺថាគេត្រូវរៀបវាជាបំណែកពីផែនដីហើយយកបំណែកទាំងនោះទៅឋានព្រះច័ន្ទហើយផ្គុំសាំងសង់វានៅលើនោះតែម្ដងរាល់ការធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទម្ដងនឹងចំណាយពេលប្រហែល3ថ្ងៃហើយត្រូវការបរិមាណប្រេងឥន្ធនៈយ៉ាងច្រើនដែលវាអាចបន្ថែមបញ្ហាអាកាសធាតុនៅលើផែនដីទៀតផងគំនិតដ៏ប្រសើរជាងនេះគឺថាការសាងសង់មូលដ្ឋានដែលធ្វើទៅបានគឺត្រូវរកនិងប្រើប្រាស់វត្ថុធាតុដើមផ្ទាល់ពីឋានព្រះច័ន្ទបេតុងឋានព្រះច័ន្ទគឺកំពុងត្រូវបានធ្វើតេស្តនៅលើផែនដីពីព្រោះវានឹងអាចជាធាតុដែលអាចប្រើការបាននៅលើផែនដីយើងធ្វើតេស្តបេតុងពីគ្រួសឬខ្សាច់ស៊ីម៉ង់និងទឹកយើងមិនមានវត្ថុទាំងនោះនៅលើឋានព្រះច័ន្ទទេប៉ុន្តែអ្វីដែលយើងមានគឺធូលីព្រះច័ន្ទនិងស្ពាន់ធ័រទាំងនោះអាចត្រូវបានរំលាយនិងលាយចូលគ្នានៅពេលល្បាយនីត្រូជែនវានឹងបង្កើតធាតុរឹងដែលខ្លាំងជាងវត្ថុធាតុដើមដែលយើងប្រើនៅលើផែនដី
Dương có trời kết phong đai tha ông bì ở vây đại ác ca sử dụng nực trời ca đâm bây sản nữ lơ sản ní ảo ca. Ở vây đại sống khăn bằng phốt cư ca phục vụ công chúm nẹ hà nâng tham mô là kỳ sinh ní đo ô bà cò ca phá lật ả hà nâng cho đọ đồng hàm. Nẹ vụ chia xa bàn nâng cầm phúng thuơ ca lơ vụ thi đam đọ ả hà nơi khăn nông ổn hò nụ. Ca tổ tù bàn tham mô là kỳ sinh ní pra pra nơi lơ tham pra chăn cư chỉ riêng smog smang bì bố pra chăn miên vẹ rôn nội nâng khăn nào. Chỉ hát thua ao dương, mình ách tự tùa bàn phụ lưu bè tịch rồi dạp bèl đọc bốn tháng ngày. Đói mình ách bà chỉ mùi nâng bằng tia sầu là. Đóng bấy, đọc sài nụ tề, dương trời sang sang giả thanh ni ao vật cá. Mình tha nơ lơ bồn, kháng chương rư kháng tự bông rồi bọc bè chăn. Vì bố viết nâng bắt đầu ao phụ lưu bè tịch thề. Nhi chi a rong bật ở bà mạng sở thầy dịp bọn rụng ní. Bình tốt bị bàn thua đầm nai cầm sàn rồi dạp bèl đọc bì tháng ngày tới tì ao vật cá. មហាសតីជប៉ុនលោកយូសាគូមីសាវ៉ាដែលទើបត្រឡប់មកប្រទេសជប៉ុនវិញបន្ទាប់ពីការធ្វើដំណើររយៈពេល12ថ្ងៃទៅកាន់ទីអវកាសកាលពីខែមុនបាននិយាយថាការបាញ់បង្ហោះទៅកាន់លំហមិនគួរឲ្យខ្លាចជាងការជិះរ៉ូឡឺខូស្ទ័រនោះទេហើយធ្វើឲ្យគាត់នឹកឃើញដល់ភពផែនដីជានិញមហាសតីម៉ូតនិងជាអ្នកប្រមូលសន្សំស្នាដៃសិល្បៈអាយុ46ឆ្នាំរូបនេះនៅក្នុងខែធ្នូបានក្លាយជាអ្នកទេសចរអវកាសដំបូងគេទៅកាន់ស្ថានីយអវកាសអន្តរជ
ើបន្ថែមទៀតជុំវិញប្រច័ណ្ឌជាមួយនឹងក្រុមហ៊ុន SpaceX របស់លោក Elon Musk ដែលគ្រោងទុកសម្រាប់ឆ្នាំ2023គាត់បានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃសុក្រថានៅពេលដែលអ្នកចូលទៅក្នុងលំហអ្នកនឹងដឹងគុណដែលវាមានខ្យល់មានក្លិនមានរដូវលោកមៀសាវ៉ាដែលលក់អាជីវកម្មម៉ូតអនឡាញ Zozo INC ទៅឲ្យ SoftBank Group Corp កាលពីឆ្នាំ2019នឹងក្លាយជាអ្នកដំណើរឯកជនដំបូងគេនៅក្នុងដំណើរកំសាន្តជុំវិញព្រះច័ន្ទរបស់ក្រុមហ៊ុន SpaceX ដែលគ្រោងសម្រាប់ឆ្នាំក្រោយការសម្លឹងមើលភពផែនដីពីលំហដែលគាត់បាននិយាយថាស្អាតជាងរូបថត100ដងបានផ្ដល់គំនិតផ្សេងៗដល់គាត់តារាវិទូបានប្រទះឃើញអង្គដ៏អាថ៌កំបាំងមួយកំពុងព្រោះបញ្ចេញធូលីក្នុងទីអវកាសតារាវិទូដែលរកឃើញទិន្នន័យពីផ្កាយរណប Trend Sitting Exos Plan Survey Satellite ថ្មីនេះបានជួបរឿងដ៏ចម្លែកមួយពោលគឺមានផ្កាយមួយដែលត្រូវបានគេដាក់ឈ្មោះឲ្យថា TIC 479-9224កំពុងប្រែប្រួលក្នុងកម្រិតពន្លឺប្រៀបដូចជាផ្កាយក្នុងពេលសូរ្យគ្រាសអញ្ចឹងការវិភាគរបស់ពួកគាត់លើការសង្កេតបានបង្ហាញថា TIC 479-9224ការពិតគឺជាប្រព័ន្ធផ្កាយចំនួន2សោះដែលមួយក្នុងចំណោមនោះមានអង្គអាថ៌កំបាំងមួយទៀតកំពុងគោចរជុំវិញអ្នកវិទ្យាសាស្ត្រឬក៏អ្នកស្រាវជ្រាវសង្ស័យថាវាអាចជាអាចផ្កាយមួយដ៏ធំឬអាចជាកូនភពមួយកំពុងបញ្ចេញពពកធូលីដែលធ្វើឲ្យពន្លឺផ្កាយខ្សោយតាមរយៈការសង្កេតឃើញពីផ្កាយរណប TESS TIC ហាក់ដូចជាប្រព័ន្ធផ្កាយភ្លោះឬក៏ផ្កាយពីរកំពុងវិលជុំវិញគ្នាទៅវិញទៅមកផ្កាយទាំងពីរនេះមានចម្ងាយពីគ្នា300ខ្នាតតារាសាស្ត្រដោយមួយខ្នាតតារាសាស្ត្រស្មើនឹងចម្ងាយពីផែនដីទៅកាន់ព្រះអាទិត្យក្រុមអ្នកស្រាវជ្រាវនៅមិនទាន់ដឹងច្បាស់ថាតើផ្កាយមួយណាដែលមានអង្គអាថ៌កំបាំងវិលតាមជុំវិញដែលបណ្ដាលឲ្យពន្លឺធ្លាក់ចុះការខ្សោយពន្លឺនេះកើតឡើងរៀងរាល់ 19.72 ថ្ងៃម្ដងការធ្លាក់ចុះពន្លឺតាមការកំណត់គឺជាអ្វីដែលនាំឲ្យក្រុមការងារជឿថាវាបណ្ដាលមកពីអង្គដែលវិលជុំវិញរវាងផ្កាយទាំងពីរនេះដូច្នេះក្រុមការងារគិតថាអ្នកបង្កហេតុដែលទំនងបំផុតគឺជាពពកធូលីដែលត្រូវបានព្រោះបញ្ចេញជារឿយៗអ្វីដែលធ្វើឲ្យ TIC 479-9224ចម្លែកគឺថាពពកធូលីដែលគេសង្ស័យមានទំហំធំជាងអ្វីដែលអ្នកស្រាវជ្រាវកំពុងទុកដោយសន្មតថាពពកនោះនឹងកើតឡើងដោយសារតែការបែកប្រេះភុយពីរអង្គអាចកំបាំងទៅតាមកាលពេលវេលាអ្នកស្រាវជ្រាវនឹងបន្តសិក្សាប្រព័ន្ធផ្កាយនេះនិងពិនិត្យឡើងវិញនៅកំណត់ត្រាពីប្រវត្តិនៃពន្លឺរបស់ TIC 479-9224ដោយសង្ឃឹមថានឹងយល់កាន់តែច្បាស់អំពីអ្វីដែលកំពុងកើតឡើងនៅទីនោះចិនបើកឲ្យប្រើប្រាស់ផ្លូវក្រោមដីនៅខាងក្រោមទឹកដ៏វែងបំផុតរបស់ខ្លួន
បន្ទាប់ពីបានសាងសង់ជិត4ឆ្នាំផ្លូវរួងក្រំដី Highway នៅខាងក្រំទឹកដ៏វែងបំផុតរបស់ប្រទេសចិនឥឡូវនេះបានបើកឲ្យដំណើរការសម្រាប់ទេសចរយានយន្តដោយមានប្រវែង 10.79 គីឡូម៉ែត្រផ្លូវរួងក្រំដីថៃហួរលាសន្ធឹងនៅក្រំដីបឹងថៃហួរនៅក្នុងខេត្តជីងស៊ូភាគខាងកើតប្រទេសចិនចម្ងាយប្រហែល50គីឡូម៉ែត្រខាងកើតទីក្រុងសៀងហៃយោងតាមមន្ត្រីរដ្ឋាភិបាលខេត្តជីងស៊ូបានឲ្យដឹងថាផ្លូវរួងក្រំដីនេះត្រូវបានសាងសង់ឡើងនៅក្នុងតម្លៃ9.9000លានយន់ប្រហែល 1.56000 លានដុល្លារការសាងសង់ចាប់ផ្ដើមនៅថ្ងៃទី9ខែមករាឆ្នាំ2018ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួបានឲ្យដឹងថាបេតុងជាង2លានម៉ែត្រគូបត្រូវបានប្រើប្រាស់សម្រាប់សាងសង់ផ្លូវរួងក្រំដីចំនួន2ផ្លូវដែលមានចំណែកផ្លូវចំនួន6និងមានទទឹង 17.45 ម៉ែត្រពីដាននៃផ្លូវរួងភ្នំក្រំដីត្រូវបានបំពាក់ដោយភ្លើង LED ចម្រុះពណ៌ដែលត្រូវបានរចនាឡើងដើម្បីការពារភាពនៅណាយរបស់អ្នកបើកបរផ្លូវរួងក្រំដីនេះគឺជាផ្នែកមួយនៃផ្លូវឈីងស៊ូវូស៊ី Highway ប្រវែង 40.9 គីឡូម៉ែត្រដែលបានបើកសម្រាប់សាធារណជនកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2021វាបានផ្ដល់នៅល្បឿនលឿនជាងមួយផ្សេងទៀតសម្រាប់អ្នកបើកបរដែលធ្វើដំណើររវាងទីក្រុងសៀងហៃនិងក្រុងណាងជីងរបស់ខេត្តជីងស៊ូដែលភ្ជាប់ផ្លូវល្បឿនលឿនរបស់ទីក្រុងស៊ូស៊ូវូស៊ីនិងឈីងស៊ូវាត្រូវបានសាងសង់ឡើងដើម្បីកាត់បន្ថយសម្ពាធចរាចរណ៍លើទីក្រុងនៅជាប់នឹងបឹងថៃហួរទីបំផុត Apple ក្លាយទៅជាក្រុមហ៊ុនដំបូងគេលើពិភពលោកដែលមានតម្លៃដល់ទៅ3 ត្រីលានដុល្លារក្រុមហ៊ុន Apple បានឈានដល់ដំណាក់កាលសំខាន់មួយទៀតហើយក្រុមហ៊ុនផលិតទូរស័ព្ទ iPhone នេះទទួលបានតម្លៃទីផ្សារ3ត្រីលានដុល្លារកាលពីថ្ងៃច័ន្ទដែលជាក្រុមហ៊ុនជួញដូរសាធារណៈធំដំបូងគេដែលមិនធ្លាប់មានដល់ច្រើនបែបនេះភាគហ៊ុនរបស់ក្រុមហ៊ុន Apple បានកើនឡើងក្នុងរយៈពេលខ្លីប្រហែល 3% ដល់កម្រិតខ្ពស់ថ្មីនៃ182.88 ដុល្លារដែលលើសពី 182.85 ក្នុងក្រុមហ៊ុនដែលវាត្រូវការដើម្បីមានតម្លៃលោតដល់3ត្រីលានដុល្លារភាគហ៊ុនក្រោយមកបានថយពីកម្រិតនោះដំបូងតម្លៃទីផ្សារ Apple បានកើនឡើងដល់1ត្រីលានដុល្លារក្នុងខែសីហាឆ្នាំ2018និងបានហក់ទៅដល់2ត្រីលានដុល្លារក្នុងខែសីហាឆ្នាំ2020ភាគហ៊ុនរបស់ Apple បានកើនឡើងដល់ច្រើនជាង 35% នៅក្នុងឆ្នាំ2021ក្រុមហ៊ុនទទួលបានអត្ថប្រយោជន៍ពីតម្រូវការកើនឡើងសម្រាប់ iPhone 13ថ្មីរបស់ខ្លួននិង model ចាស់ៗផ្សេងទៀតក៏ដូចជាសេវាកម្មដូចជា Apple Music, Apple TV, xCloud និង Apple Story ដ៏ពេញនិយមរបស់ខ្លួនការលក់កើនចិត្ត 30% ដល់ជាង 83,000 លានដុល្លារនៅក្នុងត្រីមាសចុងក្រោយបំផុតរបស់ក្រុមហ៊ុន Apple ដែលបានបញ្ចប់ក្នុងខែវិច្ឆិកាឆ្នាំមុនប៉ុន្តែមិនយូរប៉ុន្មានទេក្រុមហ៊ុនមួយចំនួនអាចនឹងហក់ឡើងដល់តម្លៃ3ត្រីលានដុល្លារដូច Apple ដែរហើយឥឡូវនេះក្រុមហ៊ុន Microsoft មានតម្លៃប្រហែល 2.5 ត្រីលានដុល្លារហើយតម្លៃទីផ្សាររបស់ក្រុមហ៊ុន Alphabet ដែលជាម្ចាស់ Google គឺប្រហែល2ត្រីលានដុល្លារតាមពីក្រោយនោះគឺក្រុមហ៊ុន Amazon ដែលមានតម្លៃទីផ្សារ1.7 ត្រីលានដុល្លារហើយក្រុមហ៊ុន Tesla របស់លោក Elon Musk មានតម្លៃ 1.2 ត្រីលានដុល្លារបាទលោកលោកស្រីដែលនាងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ Link Description របស់ក្រុមការងារវាយជាជំហានដំបូងលោកលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង Searchហើយលោកអ្នកវាយអសរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអសរ SOMNANG.CLEAR.SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចខ្លីនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹងអាឡែនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា